ខ្ញុំបាទសូមអនុញ្ញាតបង្ការគ្រប់ជំរាបសួរលោកលោកស្រីនិងកញ្ញាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយហើយការវិលមកជួបបងប្អូននារីត្រីនេះខ្ញុំបាទសូមអនុញ្ញាតនាំយកនៅព័ត៌មានមួយពាក់ព័ន្ធទៅនឹងស្រេចពុះវែកមួយក្បាលបើគេហៅថាពុះវែករនាមបាទគឺត្រូវបានមន្ត្រីខាងអភិរក្សសត្វហ្នឹងគឺគាត់មានជំនាញចាប់ពស់បាទគាត់ចាប់បានហើយយកទៅអភិរក្សបន្តបាទអញ្ចឹងសូមប្រិមិត្តបាទតាមដានទាំងអស់គ្នាតែម្ដងប្រិមិត្តទីមិត្រីបាទពស់វែករនាមបាទមួយក្បាលធំណាស់ហើយប្រវែងក៏វែងដែរដែលគេហៅថាស្ដេចពស់វែករនាមបាទដ៏ធំមួយបាទត្រូវបានគេចាប់បាននៅម្ដុំព្រៃបាទកំពតព្រៃនៅក្បែរផ្លូវបាទតាមដោយផ្លូវទល់មុខនឹងការិយាល័យជួរមុខដើម្បីអភិរក្សព្រៃឈើហ្នឹងហើយតំបន់នោះមានឈ្មោះថាម៉ាឡាសេនឌូណៃបាទហើយបើតាមការបញ្ជាក់ពីអ្នកជំនាញខាងចាប់ពស់ហ្នឹងថាវាពិតជាគួរឲ្យស្រឡាញ់ណាស់បាទគាត់ខាងអភិរក្សសត្វព្រៃគេស្រឡាញ់សត្វណាស់ប្រិមិត្តហើយពុះវែកមួយក្បាលដែលគេហៅថាស្ដេចពុះវែករនាមហ្នឹងគឺត្រូវបានគេប្រទះឃើញនៅលើដើមឈើនៅតាមកំពតព្រៃបាទព្រៃរបស់របស់នៅតាមដងផ្លូវបាទចំនួន 3-4 ថ្ងៃមកហើយបើតែងតែបង្ហាញវត្តមាននៅទីនោះបាទហើយធ្វើឲ្យអ្នកដំណើរហ្នឹងគឺថាបង្កការភ្ញាក់ផ្អើលដែលថាកាលណាឆ្លងកាត់ទីនោះតែងតែឃើញវត្តមានពស់នៅលើដើមឈើបាទបាទប្រិមិត្តទីរាប់អានបើតាមអ្នកដំណើរដែលឆ្លងកាត់ទីនោះបានប្រាប់ឲ្យដឹងថាបាទពស់វែកមួយក្បាលនេះប្រវែងប្រហែលជា5ម៉ែត្រជាងនោះបាទគឺវែងមែនទែនហើយវាតែងតែងើបកឡើងបាទបើកវែកបង្អួតបាទដល់អ្នកដំណើរឲ្យបានឃើញជារៀងរាល់ថ្ងៃតែម្ដងប្រិមិត្តទីរាប់អានមន្ត្រីខាងព្រៃឈើឬក៏មន្ត្រីខាងអភិរក្សព្រៃឈើនិងសត្វព្រៃនេះក៏បានតាក់តងទៅឲ្យអ្នកជំនាញចាប់ពស់បាទអ្នកជំនាញខាងចាប់ពស់ដល់3ឈ្មោះម្នាក់ដែលមានឈ្មោះថារ៉ារ៉ាសាសាបាទដែលជាមន្ត្រីជំនាញខាងចាប់ពស់តែម្ដងបាទគាត់បានចុះទៅអន្តរាគមន៍ចាប់ពស់នោះគាត់បាននិយាយថាពស់វែករនាមឬក៏ស្ដេចពស់វែកនឹងដែលមានគេដាក់ឈ្មោះថា King Cobra បាទជាស្ដេចពស់ញីដែលមានប្រវែង16ហ្វីតបាទប្រហែលជា5ម៉ែត្រជាងបាទអាយុរបស់វាប្រហែលជា11ឆ្នាំបាទអាយុច្រើនហើយបាទលោករ៉ារ៉ាសាសានិយាយបន្តទៀតថាវាជាស្ដេចពស់វែកដែលមានទំហំធំបំផុតដែលលើកទី123ហើយដែលគាត់បានចាប់បានបាទយ៉ាងគាត់ឲ្យតែបងប្អូនប្រជាពលរដ្ឋឃើញពស់នតនាគេរាយការណ៍ទៅគឺគាត់មានវត្តមានរបស់គាត់ហើយទៅចាប់ពស់នោះហើយបាទហើយលោកបានបន្តទៀតថាលោកស្រឡាញ់ពស់នេះណាស់ព្រោះថាមើលទៅស្រស់ស្អាតហើយលោកនឹងខំថែរក្សាការពារយកទៅដាក់ក្លែងអភិរក្សបាទព្រោះវានឹងបង្កើតកូនចៅឲ្យបានច្រើនដើម្បីអភិរក្សខាងពស់នេះឲ្យបានច្រើនបន្តទៀតបាទបាទប្រិមត្តទីរាប់អានបាទប្រទេសគេក៏ដោយប្រទេសយើងក៏ដោយតែងតែមានខាងក្រសួងអភិរក្សសត្វព្រៃនិងព្រៃឈើនឹងហើយអញ្ចឹងសត្វទាំងឡាយគឺត្រូវបានថែរក្សាបាទដោយច្បាប់បាទហាមឃាត់មិនឲ្យបងប្អូនយើងបរបាញ់អីទេបាទគេថាត្រូវបើសិនជាផ្ទះឃើញត្រូវរៀបការទៅខាងមន្ត្រីជំនាញខាងសត្វព្រៃនឹងតែម្ដងបាទប្រិមត្តទីរាប់អាននៅស្រុកយើងក៏អញ្ចឹងដែរបាទបងប្អូនខ្លះគាត់និសាទបានដើកបានកធាយបានត្រីអីធំចម្លែកទៅគាត់រៀបការទៅអញ្ញាធរហើយអញ្ញាធររីកាទៅខាងមន្ត្រីជំនាញខាងសត្វព្រៃឬក៏ខាងអភិរក្សហ្នឹងបាទគេចោះយកប្រមូលសត្វទាំងអស់នោះយកទៅអភិរក្សបន្តទៀតដើម្បីកុំឲ្យដាច់ពូជបាទនៅប្រទេសគេក៏អញ្ចឹងដែរបាទគេមានអ្នកជំនាញខាងចាប់ពស់ខាងចាប់ទីអីសត្វខ្លាអីក៏ឲ្យតែគេឃើញបាទគេដែលគេត្រូវអភិរក្សបន្តកុំឲ្យដាច់ពូជហ្នឹងគេថាគេថែរក្សាណាស់អញ្ចឹងសង្កេតថាសត្វព្រៃនៅក្នុងប្រទេសយើងក៏ដូចជាក្នុងពិភពលោកនឹងគេថាបានសុខសប្បាយដោយមិនមានការបាញ់បោះពួកគេទាំងអស់ហ្នឹងបើសិនជាយើងមិនទៅប៉ះពាល់មិនទៅបាញ់បោះគឺថាគេអត់ដែលមករករឿងទេទៅបីខ្លាដំរីពស់អីក៏ដោយកុំឲ្យតែយើងទៅបាញ់ទៅបោះវាអាចតដៃបាទអញ្ចឹងវាចង់បានទៅសុខទេបាទអញ្ចឹងបើសិនជាឃើញយើងបោះវាជាឆ្ងាយដើរគេចទៅគឺវាមិនដែលមកចឹកមកខាំឲ្យយើងទេបាទដើម្បីកុំឲ្យគេថា
ពស់នៅវាកាចណាស់ឃើញទៅទៅវាយទៅទៅគប់ទៅចោលអត់ទេបាទសត្វអីក៏ដោយកាលណាយើងអត់ប៉ះពាល់វាវាបាទគឺមិនមកក្បែរយើងទេយើងប្រិមិត្តយល់ជាហើយអំពីបញ្ហាពស់ដែលនៅក្នុងពិភពលោកកំពុងតែអភិរក្សជាពិសេសគឺប្រទេសឥណ្ឌានេះហើយបាទក្នុងរូបភាពគឺប្រហែលជាគាត់គឺជាជនជាតិឥណ្ឌាបាទដែលបានចាប់ពស់នេះបាទបាទខ្ញុំបាទសូមបញ្ចប់ខ្លឹមសាររួមទៅត្រឹមនេះហើយក៏សង្ឃឹមថាបងប្អូនយើងបាទយល់ជ្រាបក៏ដូចជាជូនពរបងប្អូនជួបប្រទះសុខចម្រើនដល់អ្នកគ្នាជាពិសេសគឺមានសុខសុវត្ថិភាពបាទនៅក្នុងការធ្វើដំណើរទីជិតឆ្ងាយផងដែរហើយសូមបងប្អូនគ្រប់ច្បាប់ទាំងអស់គ្នាបើកបោកុំពិសារគ្រឿងស្វឹងបើស្វឹងកុំបើកបោបាទមួយវិញទៀតខ្ញុំបាទសូមអនុញ្ញាតខន្តីភ័យទូផងដែររាល់កំហុសឆ្គងរបស់ខ្ញុំបាទបើសិនជាកើតមានដោយអចេតនាកន្លែងណាក៏សូមប្រិមិត្តបាទជួមជាមតិយោបល់មកខ្ញុំបាទទទួលយកមកកែលម្អដោយក្តីរីករាយហើយសម្រាប់បងប្អូនយើងដែលមិនទាន់បានចុច Subscribe ក៏សូមមេត្តាជួយចុច Subscribe ម្នាក់មួយបាទនឹងចុចសញ្ញារកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានបន្ថែមពីខ្ញុំបាទជារៀងរាល់ថ្ងៃសម្រាប់ពេលនេះខ្ញុំបាទសូមលម្អកាយគ្រប់លីបងប្អូនត្រឹមណេះសន្យាថាវិលមកជួបបងប្អូនយើងសាជាថ្មីដោយនាំយកនៅព័ត៌មានផ្សេងៗមកជម្រាបជូនបន្ថែមបាទសូមអរគុណសូមគោរពលា